ភិជនពិតពិតគ្រាន់តែក្រវល់ពេជ្រនៃរតនាតែងពាក់លេងមានតម្លៃជាង3000ដុល្លារតារាចម្រៀងឆ្អឹងអណ្ដែតដែលប្រសូតចេញពីកម្មវិធីប្រឡងចម្រៀងកម្រិតពិភពលោក Cambodian Idol រដូវកាលទី1នៃរតនាមកដល់ពេលបច្ចុប្បន្ននៅតែទទួលបានការស្រឡាញ់គាំទ្រពីទស្សនិកជនមិនស្រក់ចុះតាមរយៈរូបរាងស្រស់សង្ហាទឹកដមសំឡេងផ្អែមពីរោះរបស់លោកភាពជោគជ័យរបស់នីរតនាលើវិថីនេះបានផ្លាស់ប្ដូរជីវិតរបស់លោកស្ទើរតែទាំងស្រុងជាពិសេសនីរតនាចាប់តាំងពីរៀបការជាមួយភរិយាជាអ្នកជំនួញវ័យក្មេងពួកគេទាំងពីរចាប់ដៃគ្នារកស៊ីធ្វើឲ្យគ្រួសារតូចរបស់លោករស់នៅក្នុងជីវិតអភិជនជិះរថយន្តទំនើបតម្លៃរាប់ម៉ឺនដុល្លាររស់ក្នុងផ្ទះវីឡាត្រនំខ្ពង់ខ្ពស់ប្រើរបស់ម៉ាកល្បីៗទាំងវ័យក្មេងគួរឲ្យសរសើរគណៈកំពុងរស់នៅជីវិតដ៏ហៃសូថ្មីៗនេះតារាចម្រៀងប្រុសរូបសង្ហានីរតនាបានធ្វើអ្នកគាំទ្របើកភ្នែកធំធំជាថ្មីក្រោយលោកបង្ហាញក្រវិលពេជ្រមួយខាងសម្រាប់បុរសបង្ហោះលើ Facebook Story ដែលមានដាំត្បូងពេជ្រភ្លឺចិញ្ចែងចិញ្ចាំងហើយបើងាកទៅមើលតម្លៃដែលម្ចាស់ហាងបង្ហោះវិញនោះក្រវិលពេជ្រមួយខាងនេះមានតម្លៃរហូតទៅដល់ 3,150 ដុល្លារឯណោះចាមិនធម្មតានោះឡើយគ្រាន់តែក្រវិលប្រុសមួយចំហៀងដែលលោកនីរតនាពាក់មានតម្លៃជាង 3,000 ដុល្លារឯណោះពិតជាអភិជនពិតតែម្ដងនីរតនាចាត់ទុកថាគឺជាតារាមួយរូបដែលជោគជ័យទាំងការងារជោគជ័យទាំងរឿងគ្រួសារផងដែរដែលធ្វើឲ្យម្នាក់ម្នាក់ឃើញហើយច្រណែនជីវិតរបស់លោកតែម្ដងចាអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា